ខ្ញុំយកបង CEO បងកក់3បងសំណងច្រឹកល្អជាង បងទឹកឡានមកយាយហ៎ពោះ4ខែណាបាត់ឆឹងលុយថាផ្ញើឲ្យពិនិត្យពោះខ្ញុំមានលុយណាទៅពិនិត្យពោះហ៎មិនបានទូរស័ព្ទតែចោល ចោះពេលមកអីមកទាំងពីរទាំង3ហ្នឹងហ៎ តាំងពីទាំងបីចឹងមកន័យថាម៉េចម្នាក់ស្រីណាគេ ខ្ញុំប្រពន្ធគាត់ហើយយើងណាគេ ខ្ញុំក៏ប្រពន្ធគាត់ដែរណែពោះឲ្យតងន់ដាក់4 5ខែ ខ្ញុំប្រពន្ធបងកងឡាន ខ្ញុំប្រពន្ធបងតកងឡាន ខ្ញុំប្រពន្ធបងកងឡាន ខ្ញុំប្រពន្ធបងតកងឡាន ខ្ញុំប្រពន្ធបងកងឡានខ្ញុំប្រពន្ធបងកងឡានបងកងឡានប្រេខ្ញុំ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 ណែអាណាប្រពន្ធអាណាប្រកាន់ហ្នឹងហ៎ណែខ្ញុំណែប្រពន្ធស្រាប់ច្បាប់មេចាស់តាក់ស៊ីវធំត្រូវខ្ញុំចាស់តាក់ស៊ីវនេះនៅក្នុងកាប៊ីនឡាន ខ្ញុំក៏មានអតាស៊ីបដែរនៅក្រោមឡាន មានអ្នកណាចាប់ អូមួយរយៈហ្នឹងដូចធំខេតខេតដល់កយណាមើលទៅខេតហើយមិនសូវសូវមកផ្ទះវិញផងកុំនៅតែកន្លែងបេនឡានហ្នឹងពេកអាចចាក់អើប្រពន្ធអើកូននៅផ្ទះខ្លះផងមើល តែបងទៅវិញបងមកវិញបងចូលផ្ទះអូនណាដូចតែរកដងហ្នឹងអូន អូដូចតែរកដងស្អីមួយខែទៅមួយខែនៅតែបេនឡានហ្នឹងមិនដែរទៅរកផ្ទះបើប្រពន្ធរកកូនមិនទេ រងថ្ងៃយើងធ្វើការដើម្បីយកលុយអីចាំពុនកូនអូនណា អញចាំប៉ុនកូនឡើងផ្លេប៉ុនកូនហើយហ្នឹងបើនៅតែកន្លែងបេនឡានបេនឡានហ្នឹងទៅខេតរាប់ខែហ្នឹងទៅ ចុះធ្វើម៉េចបើកាំងឯងត្រូវវឹងវឹងត្រូវចុះខេតចុះខេតអាហ្នឹងទូនីតិយើងតកងឡានគឺអញ្ចឹងឯងអូនណា មើលទៅខេតដឹងទៅខេតការងារដឹងការងារអត់មានឆ្វេងឆ្វាយទេណា ឆ្វេងឆ្លាច់ណាអូនណា អេមិនដឹងនៅផង បាក់បីមិនអូនឯងទៅជាមួយបងហ្មងទៅអូន អូយទៅបានខ្ញុំទៅហើយជាប់នៅផ្ទះមើលកូននេះឲ្យតែបែងស្មោះត្រង់មួយប្រពន្ធមួយកូនទៅមិនចាំខ្ញុំនិយាយបញ្ជាក់ឈើទេ អេអូនហើយតកងឡានណាមិនដឹងទេតកងឡានបងដឹងតែស្មោះស្ម័គ្រមួយប្រពន្ធកូនឯងអូនណាចេះទៅលួចមានស្រីមកពីណា អីមិនទុកចិត្តដែរហ្នឹងអាដែលតកង់ឡានខូចខូចទៅណាស្អីហ្នឹង អេអូនតកងឡានគេផ្សេងតកងឡានបងសឹងអូនមិនចេះតែដៀដៀណាអូនកុំតែដៀផ្ដេផ្ដាស់ផ្ដេផ្ដាស់ចឹងអូនណា ហើយនេះបាយទឹកឯងប្រពន្ធឯងវិចឲ្យនេះអូយមកមិនចេះយកបាយយកទឹកមកទេតប្រពន្ធយកឲ្យ វាភ្លេចហ្នឹងអូនណាលឿនលឿនពេកហ៎ប្រញាប់ទឹកខែល្ងាចហ្នឹងផង ហើយនេះប្រពន្ធនេះដាក់មួយភេសជ្ជៈពើកម្លាំងដាស់ឲ្យបងឯងនេះភេសជ្ជៈពើកម្លាំងដាស់ហ្នឹងជំនួយច្រើនណាស់បងជំនួយក្នុងការបើកបរឲ្យបងឯងបានលឿនជាងគេក្នុងពេលដែលបងឯងងុយដេកនឹងត្រូវការស្មារតីក្នុងការបើកបរបងហើយសំខាន់ណាស់ជួយប្រសាទជាតិស្រវឹងហើយនឹងផ្សំពីយិនសិនកម្រទៀតដល់ឲ្យបងឯងនៅថាពលភ្លាមភ្លាមហ្មងនៅពេលដែលបងឯងអស់កម្លាំងត្រូវការស្មារតីណា មកដាក់មួយសិនមើល ហើយបងឯងមានដឹងអត់ហ្នឹង ដឹងមិន ឥឡូវក្នុងមួយខែភេសជ្ជៈពើកម្លាំងដាស់ដែលស្មើនឹង 8H បានដាក់រង្វាន់888ដុល្លាររហូតដល់300រង្វាន់ណាបង អី300រង្វាន់ ហ្នឹងហើយក៏ទៅមួយថ្ងៃគឺ10រង្វាន់ហ្នឹង ស្មើនឹង10រង្វាន់ ហ្នឹងហើយហើយរង្វាន់ធំគេដឹងប៉ុន្មានអត់ ម៉ាន 8888ដុល្លារ 8888ដុល្លារ ហ្នឹងហើយ អីរង្វាន់ច្រើនទៀតណា វយរង្វាន់ច្រើនណាស់ចឹងបានអូននេះអាសាទិញជាមួយភេសជ្ជៈពើកម្លាំងដែរបងដោយសារតែបងនឹងអាសាណោបាក់ឡានបាក់អីទៅខេត ចុះខែចុះអីមួយគេហ្នឹងណាតែបងមានអារម្មណ៍ដាក់ទៅរៀងស្វាងអូនស្វាង អូយដាក់ទៅស្វាងរហ័សជាងគេហ្មងបង ស្វាងមួយគេណា ហ្នឹងហើយ អីអូនឯងយល់ចិត្តប្តីហ្មង ប្តីមិនយល់ចិត្តម៉េចតែណាតែប្តីហ្នឹងតាខូចដល់ហើយ ទិញអិនទិញច្រើនមកដាក់ក្នុងឡានបងដាក់ក្នុងកាប៊ីនកាប៊ីន ហើយមើលពុនទៅផ្ទះវិញណា ប្រទេសណា នឹងចុះខែចុះអីផងមើលរកសម្រាប់សិនទៅដាក់មកសលេតពីរសលេតសិននៅបង អីអីទៅមកបងរៀបចំមើលនេះមើលសាំងមើលប្រេងមើលអីនេះមើល ស្លោស្លន់ស្លោមកខែតបាយទឹកក៏មិនចេះយកមកឲ្យប្រពន្ធយកមកឲ្យយ៉ាប់ហ៎បងឯងអូនទៅណា ហ្នឹងហើយហ្នឹងហើយហ្នឹងហើយអូន សុខសប្បាយតាមផ្លូវលឿននៅ ហ្នឹងហើយ ហើយមកពីខែជើងហ្នឹងណាអូទៅហៅប្រពន្ធកូននៅផ្ទះខ្លះផងលោកហើយលោកទៅប្រពន្ធកូននោះដេកចោលចាំរាប់ខែ អើកុំនិយាយច្រើនពេកអូនភ័យភ័យដល់អូនណាខ្លាចតែបងមានស្រីហ្មង អីទៅទៅអាតកង់ឡានខូចខូចសឹងអីហ្នឹង អីឌៀទៀតអញ ទៅហើយ ទៅអីមកឌៀហ្មងតកងឡានផ្សេងគេមិនដឹងទេតកងឡានឯងដឹងថាវាខូចដែរហ្នឹងទៅ បងឆាប់បងឆាប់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 ដល់ហើយបងចោលហើយដល់ហើយចាប់បងអាប្តីហ្នឹងតែក៏មិនចោលអីក៏មិនចោលអាឯងនេះចង់គ្រប់ខែទុកឯងចោលឯងត្រូវការបានប្តីមើលថែមអីបងអើយអរគុណច្រើនហើយដាក់បែនប្តីខ្ញុំអីបងចាចាបងដឹងអើយដឹងនៅណានៅណីអត់អើបើកង់ឡានចាញ់មកបើកង់ឡានចាញ់មកអូយដឹងនៅណានៅណីទេមកឯងឡើង8ខែជាងហ្នឹងហើយមកទុកឯងចោលនេះហើយដឹងនៅណាចេះទុកឯងទៅចោលដំណែឯងទៅកើតដេកធ្វើងើយណាអើបើកង់ឡានងើបឡើងងើបឡើងហើយមកទុកខ្ញុំចោលចឹងហ៎មកចង់ឲ្យទទួលខុសត្រូវមែនតាំងពីដឹងឯងមានពោះមានពងមកលេខតែដៃចោលណាទៅទុកក៏ប្លុកឯងចោលទៀតលុយកាក់ក៏មិនតែផ្ញើឲ្យដែរជីហួសមកហួសមកចោលទទួលខុសត្រូវមែន អូយអូន អូនឯងស្ដាប់បងសិនអូនឯងឡើងមកទៅស្អីហ៎ អីឡើងមកធ្វើអីមិនណែមិននៅជាមួយនេះឆឹកគ្រប់ខែមកទាំងព្រៃវែងមក អីនៅជាមួយអត់កើតទេអូនអូនឯងចុះទៅស្រុកវិញទៅនៅអត់កើតទេ ចឹងមកកងឡានមិនដឹងចរិតយើងចឹងខ្ញុំមិនយកយើងទេខ្ញុំយកបងស៊ីអោបងកង3បងសំណងចរិតល្អជាង បងតឡានមកយាយហ៎ពោះ4ខែណាបាត់ឆឹងលុយថាផ្ញើឲ្យពិនិត្យពោះខ្ញុំមានលុយណាទៅពិនិត្យពោះហ៎មិនបានទូរស័ព្ទតែចោល ចាស់ពេលមកអីមកទាំង2ទាំង3ហ្នឹងហ៎ តាំងពីទាំង3ចឹងបានន័យថាម៉េចម្នាក់ស្រីណាគេ ចាំប្រពន្ធគាត់ហើយយើងណាគេ ខ្ញុំក៏ប្រពន្ធគាត់ដែរណែពោះឲ្យតងន់ដាក់4 5ខែ ចាំប្រពន្ធមកកងឡាន ខ្ញុំប្រពន្ធបងតកងឡាន ចាំប្រពន្ធមកកងឡាន ខ្ញុំប្រពន្ធបងតកងឡាន ចាំប្រពន្ធមកកងឡានចាំប្រពន្ធមកកងឡានបងកងឡានប្រេកខ្ញុំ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 ណែអាណាប្រពន្ធអាណាឯងហ្នឹងហ៎ណែខ្ញុំអ្នកបងប្រពន្ធស្រាប់ច្បាប់មានចាស់តាក់ស៊ីបត្រឹមត្រូវចាស់តាក់ស៊ីបនេះនៅក្នុងកាប៊ីនឡាន ខ្ញុំក៏មានអតាស៊ីបដែរលើក្រោមឡាន អូយចឹងតើអាប្តីតកង់ឡានវាអញ្ចឹងមែនទៅទៅណាចូលទៅនឹងហ៎ចឹងតើបានមករយៈនេះចុះខាត់ញឹកណាស់ហ៎ហើយមីអូនឯងក៏ចឹងដែរមកម្នាក់ហ្នឹងហ៎ហើយពោះហ្នឹងប្រហែលខែហើយខ្ញុំមកព្រៃវែងចែពោះខ្ញុំ4ខែហើយ ខ្ញុំមកពីកំពង់សោមចែពោះ4 5ខែណាអត់មានលុយផ្ញើមកទេបាត់ឆឹង ចែអើយខ្ញុំមិនចង់មករកទេប៉ុន្តែខ្ញុំមានពោះមានពងហើយសន្យាថាគាត់នឹងទទួលខុសត្រូវខ្ញុំមានទទួលខុសត្រូវណាក៏លឺខ្ញុំមានកូនលេងបិទលេខទូរស័ព្ទប្លុកខ្ញុំចោលអស់លេង អើយហើយណែអូនមិនអូនឯងទៅវិញសិនណាទៅចាំមើលចាំចែសេរីនេះគិតគូជាមួយប្តីហើយមើលអត់លុយអត់កាក់មែនណែចែឲ្យម្នាក់20000ធ្វើសហុយទៅវិញអូនតា មកចែមកពីព្រៃវែងមក20000ហ្នឹង បានលុយណាពិនិត្យពោះ អូយយកទៅសិនទៅធ្វើសហុយទៅផ្ទះវិញទៅចាំចែឲ្យតាមក្រោយទៀតទៅសិនណាទៅតា ហើយបងឯងនេះពេលតនេអីអាសាចូលលេងខ្ញុំផង កុំភ្លេចចូលលេងអូនហ្នឹងណាបងអូនហើយនឹងកូនចាឬនៅ គ្មានអ្នកណាចាប់ យកអាពេលទៅកងឡានអញ្ចឹងហ៎